ួយទៀតដែលយើងនិយាយគ្នាអំពីប៉ាក្បៃប៉ាប៉ាប្រយោគដែលប្រើដែលប្រើប៉ាហើយនិងប្រយោគដែលប្រើបៃប៉ុន្តែឥឡូវយើងនិយាយគ្នាតែមួយសិនគឺប៉ាប្រយោគប៉ាមុននឹងចាប់ផ្ដើមចូលដល់ខ្លឹមសារខាងក្នុងតើតើគេប្រើប្រាស់វាយ៉ាងម៉េចសូមនិយាយវាបន្តិចសិនណាប៉ានិងបៃនឹងតាមប៉ាបៃហើយជាមួយនឹងយើងប្រើធម្មតាហ្នឹងគឺលក្ខណៈផនវាវាខុសគ្នាតែទម្រង់ទេប៉ុន្តែសម្រាប់អត្តន័យផនវាគឺអត់មានអីខុសគ្នាទេអត្តន័យនិយាយថាប៉ាក៏ដោយបៃក៏ដោយឬក៏យើងប្រាប់មានប្រើពីរហ្នឹងក៏ដោយក៏ទម្រង់ប្រយោគនៃផនវាណាដែលយើងបកប្រែចេញមកគឺមានលក្ខណៈដូចគ្នាមិនមែនថាអានេះប្រើទៅអញ្ចេះអញ្ចឹងយើងប្រែទៅជាអញ្ចេះឬក៏យ៉ាងម៉េចវាមិនទេមានន័យថាយើងអាចប្រែខុសគ្នាមិនប៉ុន្តែអត្តន័យសំខាន់ផនវាគឺតែមួយទេប៉ាបៃប៉ាហើយនឹងបៃហ្នឹងគឺវាគ្រាន់តែជារបៀបនៃការបង្ហាញអំពីរបៀបនៃការនិយាយផនជនជាតិចិនហ្នឹងលក្ខណៈបង្ហាញខុសគ្នាមុននឹងចូលដល់ទម្រង់ខាងក្នុងតែម្ដងខ្ញុំសូមឲ្យពួកយើងមើលទម្រង់ធម្មតាផនវាសិនមានន័យថាធម្មតាប្រយោគមួយវាតែងតែមានទម្រង់ផនវាទាំងខ្មែរក៏ដោយទាំងអង់គ្លេសក៏ដោយទាំងចិនក៏ដោយគឺសុទ្ធតែមានទម្រង់បើដូចយើងនិយាយថាខ្ញុំទៅសាលាអញ្ចឹងអញ្ចឹងខ្ញុំទៅសាលាខ្ញុំគឺជាប្រធានទៅគឺជាកិច្ចការហើយសាលានគឺជាកម្មវិធីហើយសម្រាប់ទម្រង់ភាសាចិនក៏ដូចគ្នាភាសាអង់គ្លេសក៏ដូចគ្នាដែរហើយនេះយើងមើលទៅលើទម្រង់ដំបូងផនវាខ្ញុំដាក់ចំណងជើងថា a form of basic sentence ដែលជាទម្រង់របស់ប្រយោគជាទូទៅប្រយោគជាធម្មតាមួយណាអញ្ចឹងពួកយើងមាន subject មួយយើងមានប្រធានមួយយើងមាន verb យើងមានកិច្ចការហើយយើងមាន object ជាទូទៅគឺប្រយោគធម្មតាមួយគឺវាមានប៉ុណ្ណឹងវាមាន subject វាមាន verb វាមាន object ហើយក៏ចុចចុចវាមានតាមផ្សេងអីចឹងទៅណាក្រោយទៀតអញ្ចឹងជាទូទៅពួកយើងត្រូវចាំថាប្រយោគមួយវាតែងតែមានប្រធានវាតែងតែមានកិច្ចការនិងកម្មបទជាទូទៅណាអញ្ចឹងនេះជាទម្រង់ដំបូងដែលពួកយើងត្រូវដឹងប្រយោគមួយគឺមានប៉ុណ្ណឹងហើយខ្ញុំទាញឧទាហរណ៍ទៅជាភាសាចិនដើម្បីឲ្យពួកយើងងាយយល់我吃面包了。我吃面包了。我吃面包了。我ខ្ញុំតែយើងស្មើនឹងប្រធាន吃吃ហូបតែយើងប្រើនឹងគេស្មើគេអាសប់ហើយនឹងចុងក្រោយគេគឺមានបាល់មានបាល់នឹងគឺ object ហើយលក្ខនេះវាគាត់នឹងជា something ខាងក្រោយនេះមានថាយើងអាចបន្ថែមណាអញ្ចឹងនិយាយមកទេ我吃面包了វាស្មើនឹងទម្រង់វាត្រូវជាមួយទម្រង់ផនវាគឺប្រធានកិច្ចការនឹងកម្មហើយមួយទៀតទម្រង់ដូចគ្នាទេវัวជួជួយាលវัวជួជួយាលអូខ្ញុំប្រែនេះសិនណាខ្ញុំវัวឈើហូបមានបាវមានបាវនោះគឺនំប៉័ងមានបាវណាបើឈើមានបាវណាដល់ពេលទី2វัวជួជួយាលវัวជួជួយាលវัวខ្ញុំជួធ្វើជួយាប្រតិកម្មការសាលាអញ្ចឹងខ្ញុំស្មើនឹង subject ជួនេះស្មើនឹងកិច្ចការសាស្ត្រហើយជួយានេះគឺស្មើនឹង object ហើយលក្ខនេះគឺ something ខាងក្រោយទៀតណាអញ្ចឹងទម្រង់ពីរនេះវាឆ្លើយតបទៅនឹង form ដែលគេបានដាក់ចេញមកនេះគឺជាដំបូងដែលពួកយើងត្រូវដឹងថាប្រយោគមួយគឺវាមានលក្ខណៈបែបហ្នឹងពួកយើងត្រូវចាំប៉ុណ្ណឹងសិនហើយបន្តមកទៀតយើងនឹងដល់ទម្រង់បានតែប្រងនេះយើងដល់ហើយ form of past sentence form of past sentenceសួរតើបងឡើយខ្ញុំចង់បញ្យល់ពួកយើងតិចថាតើពាក្យប៉ាហ្នឹងវាប្រែថាម៉េចក្នុងន័យភាសាខ្មែរយើងណាប៉ាហ្នឹងពួកយើងប្រែវាថាយកយកណាយកនឹងកមកយក form of past sentence ប៉ាប៉ាណាក្នុងនេះมันបកទេដោយសារវាជាទម្រង់ប៉ាទម្រង់ប៉ាអញ្ចឹង form ផងវាមានអីខ្លះពួកយើងទៅមើលទាំងអស់គ្នាអញ្ចឹងពួកយើងមាន subject មួយ subject ប្រធានមួយហើយយើងបូកជាមួយអក្សរប៉ាហ្នឹងមកហើយបូកមកគឺកម្មបទពួកយើងមុននេះគឺពួកយើងមាន subject ហើយកិច្ចការសាស្ត្របានកម្មបទប៉ុន្តែឥឡូវគឺពួកយើងផ្លាស់ប្ដូរទៅជាប្រធានមួយមកបូកប៉ាតមកទៀតបូកជាមួយនឹងកម្មបទរបស់កិច្ចការសាស្ត្រហើយនឹង something something នេះពួកយើងអាចនឹងនិយាយគ្នាខាងក្រោយក៏បានដែរមិនថាវាអត់សំខាន់ទេយើងនិយាយតែត្រឹមនេះទេណាតែត្រឹម subject ប៉ា object ហើយនឹង verb នេះទេណាអញ្ចឹងយើងមើលឧទាហរណ៍វ៉ាប៉ា
面条吃了，我把面条吃了，我把面条吃了。អញ្ចឹងគឺយើងប្រើមកគេប្រយោគមួយយើងប្រើដើម្បីឆ្លើយតបទៅនឹង form ដែលគេឲ្យព្រោះយើងមានប្រធានអ៊ូព្រោះយើងមានប៉ាទម្រង់ដែលគេឲ្យមានអូមានថៅមានថៅមានថៅព្រោះយើងប្រើដើម្បីណាមិនមានប៉ានេះមានថៅមានថៅស្មានកម្មបត teacher គេយ៉ាងសាប់ហើយលើនេះគឺ something ដែលខ្ញុំនិយាយមិញអញ្ចឹងអ៊ូប៉ាមានថៅឈឺឡាអ៊ូប៉ាមានថៅឈឺឡាសុទ្ធតែន័យខ្មែរមានន័យថាម៉េចន័យខ្មែរយើងពួកយើងប្រែមកខ្ញុំយកមីនឹងហូបហើយមានតែខ្ញុំបានហូបមីនឹងហើយហើយដល់ពេលប្រយោគមុនមិញនេះប្រយោគមុននេះខ្ញុំគួរឈឺមានបាល់ខ្ញុំហូបមីហើយហើយដល់ពេលន័យអាមិញគួរបាមានមានថៅឈឺឡាគួរបាមានថៅឈឺឡាខ្ញុំបានហូបមីឬខ្ញុំយកមីនឹងមកហូបហើយសុទ្ធតែន័យពីរនេះវាខុសគ្នាទេអត្ថន័យផងវាគឺយើងហូបមីនឹងដូចគ្នាណាមានន័យខុសគ្នាមែនទេអត្ថន័យរបស់វាគឺដូចគ្នាទេប៉ុន្តែគាត់នៅជារបៀបនៃការបង្ហាញអំពីរបៀបនៃការចង់និយាយជាការរៀបរាប់ទេជាការចង់ប្រោតទៅលើអីទេហើយនៅពេលដែលយើងនិយាយយើងចង់ប្រើណាក៏បានដែរយើងចង់ប្រើប្រយោគធម្មតាដូចយើងនិយាយគ្នាមិញវ៉ាឈើមានប៉ាឡោនេះក៏បានហើយដល់ពេលយើងហើយចង់ប្រើប៉ាអញ្ចឹងយើងប្រើមកវ៉ាប៉ាមានថៅឬក៏មានប៉ាឈើឡាឈើឡាអីចឹងតែនេះវាគាត់ជាទម្រង់មកគេឲ្យទៀតហើយនេះពេលវ៉ាប៉ាជួយយីជួវ៉ាន់ឡាជួវ៉ាន់ឡាវ៉ាប៉ាជួយយីជួវ៉ាន់ឡាពួកយើងមើលប្រយោគដូចគ្នាអ៊ូប្រធានប៉ាកម្មបត្តិថាប៉ាគឺប៉ានេះ object គឺជួយយី object ណាជួយយីហើយជួកិរិយាសព្ទហើយវ៉ាន់ឡាវ៉ាន់ឡាគឺខាងក្រោយនេះ something ណាហើយវ៉ាន់ឡាពួកយើងប្រែថាអស់ហើយអញ្ចឹងវ៉ាប៉ាជួយយីជួវ៉ាន់ឡាខ្ញុំបានធ្វើកិច្ចការសាលានឹងរួចរាល់ហើយនៃផលវាគឺខ្ញុំបានយកកិច្ចការសាលានឹងមកធ្វើអស់ហើយដល់ពេលវ៉ាប៉ាមានត្រាវឈើឡាខ្ញុំបានយកមីនឹងហូបហើយហើយដល់ពេលអាមុនហ្នឹងគឺខ្ញុំហូបមីហើយហើយខាងក្នុងខ្ញុំធ្វើកិច្ចការសាលាហើយនេះវ៉ាឈួឈួយីខ្ញុំធ្វើកិច្ចការសាលាហើយនេះវ៉ាឈើមានប៉ោខ្ញុំហូបនំប៉ាំងហើយអញ្ចឹងណាដល់ពេលកាលនេះវិញវ៉ាប៉ាមានត្រាវឈើឡាខ្ញុំបានយកនំប៉ាំងហ្នឹងមកហូបហើយវ៉ាប៉ាជួយយីជួអ៊ូណាខ្ញុំបានខ្ញុំយកកិច្ចការសាលាមកធ្វើហើយអញ្ចឹងន័យផនវាគឺអត់មានអីប្រែប្រួលទេអត្ថន័យវាគឺដូចគ្នាប៉ុន្តែសួរតាប្រយោគនេះកាលណាយើងប្រើប៉ាហ្នឹងយើងចង់សំដៅទៅលើអីប៉ាអញ្ចឹងក្នុងនេះសំខាន់បំផុតគេចង់បង្ហាញអំពីកម្មផលឯណាចំណុចកម្មផលគឺសំខាន់ពីព្រោះអីពួកយើងមកមើលនេះទាំងអស់គ្នានេះមិនដែរអស់អញ្ចឹងម្ដងទៀតពួកយើងមាន subject ប៉ា object verb something la verisal min noun ហើយចំណុចទី1 pa sentence is emphasized on object មានន័យថាអសោះកាលណាយើងប្រើប្រយោគប៉ាហ្នឹងមានន័យយើងចង់ផ្ដោតសំខាន់ទៅលើកម្មបត emphasize ទៅលើកម្មបត ਨੇ ប៉ា object ឃើញទេដូចយើងនិយាយគ្នាអញ្ចឹង verb ប៉ាមាន tell ឆ្លឡា verb ប៉ាជួយយីជួអ៊ូឡាអញ្ចឹងយើងចង់ផ្ដោតសំខាន់ទៅលើកម្មបត្តិទេម្ដងហើយម្ដងទៀតខ្ញុំគាត់ចង់បញ្ជាក់ថាប្រយោគនឹងជាមួយនឹងប្រយោគធម្មតាដើមមុននេះមិញហ្នឹងគឺមានលក្ខណៈដូចគ្នាទេហ្នឹងណា watcher មានប៉ោឡាហ្នឹង watcher មាន voucher ឡាគឺដូចគ្នាទេมันមានអីខុសគ្នាទេប៉ុន្តែគាត់ណាវាគ្រាន់តែជាទម្រង់នៃការចង់បង្ហាញអំពីបង្ហាញអំពីរបៀបនៃការចង់និយាយផងអ្នកដែលប្រើភាសាតែប៉ុណ្ណឹងណាកុំឲ្យច្រឡំអញ្ចឹងពួកយើងមើលម្ដងទៀតបន្តទៅណាម្ដងទៀតគឺយើងមាន subject ប៉ា object verb ហើយនឹង something ដែល something វាអាចមាន la result គឺជាលទ្ធផលចុងក្រោយហើយនឹង noun វាអាចមានអី noun ហ្នឹងណាហើយនេះទី1ដែលយើងនិយាយគ្នាមិញហ្នឹង ប៉ា sentence is emphasized on object អញ្ចឹងប្រយោគប៉ានេះគឺប្រើដើម្បីបដោតទៅលើ object បដោតទៅលើកម្មបត្តិមានថៅមិញហ្នឹងឬក៏ជួយយាមមិញហ្នឹងខ្ញុំយកកិច្ចការស្ដារមកធ្វើរួចរាល់អស់ហើយខ្ញុំបានយកនំប៉ាំងនំប៉ាវនឹងយកមកហូបអស់ហើយអញ្ចឹងតើនេះគាត់ចង់ប្រាប់ទេហើយបន្តមកទៀតអ្វីដែលយើងត្រូវប្រយ័ត្នប្រយែងនេះគឺនៅក្នុងកិច្ចការចំណុចកិច្ចការនេះណាចឹងគេថា verb must be action verb verb must be action verb គឺចង់និយាយកិច្ចការដែលបង្ហាញអំពីសកម្មភាពជាក់ស្ដែងឧទាហរណ៍នេះតាយើងប្រែថាវាយវាយតាឈឺប្រែថាហូបមានសកម្មភាពណា
ni na prai ta yo fan prai ta da jang pu jeung meur tam prayok tngol nang yeung mien pa mien chue mien na mien fan na prai ta yo utiho ni pa su na kai wo ni pa su na kai wo yo sa pa au khiam yo sa pa nu au khiam pa su yo sa pa ok te chei ni pa su na su kai wo na su kai wo yo sa pa wa nyoma na su kai wo ka ban pa su na kai wo ka ban ni yo sa pa nu au khiam nai ni ta moi te ve mi ne khok ne de chei ni pa su yang we kwa na je kana jing jai chei ni pa su na kai wo jing jing chang pa sam khan te le sa pa yo sa pa nu au khiam pa su na kai wo ka fan pra da ba su fan te chua che san ba su fan tai chua che san yo sa pa nu ma da le tok ma na cha fan ប្រែ ដែរ ហើយ ចំណុច ដែល ពួក យើង ត្រូវ ប្រយ័ត្ន មួយ ទៀត គឺ នេះ not មាន តែ ពួក យើង មិន ត្រូវ បាន មិន ត្រូវ កិរិយា សព្ទ ហ្នឹង មិន មែន យើង យក ប្រើ កិរិយា សព្ទ មួយ ចំនួន ដែល គេ ហៅ ថា ជា sense ណា ជា បែប អារម្មណ៍ បែប អី ឧទាហរណ៍ គេ កាន់ ជា ជា ទៅ យល់ ថា សិហួន ចូល ចិត្ត ហើយ ស្រឡាញ់ ថងី យល់ ព្រម កិរិយា សព្ទ ប្រភេទ ហ្នឹង គឺ មិន អាច យើង យក ទៅ ប្រើ នៅ ក្នុង លក្ខខណ្ឌ cái giả sản định ăn tê vậy nè và tụi bây giờ dạy thả verb nên tụi này dương accept dương mình hát phở cái giả sản mà chân hôn ví dụ bằng hàn bì motion ví dụ bằng hàn bì ở rộng ví dụ mình mến là chỉ sẽ cảm phía bạch sản bị ta chêu lấy tê ảnh về bạch sản nè nó bây giờ tổng phải dạy trong lần này và chân nói chết với something is included and result dâng lên nhóm dạy mình hà hẳn ní something là cấu mình admin để cho chậm xem cho nên các cái bắt đầu và tốt là dương hành đám ăn dương tạm thời cùng nón dương hành đám ăn chúng ta hay nó bị miền đấy bị miền đất miền sao miền nào đấy chẳng phải vô phá cứ phải chọn phần nào miền ở vậy là bây giờ thử chấm nhưng mà phải một hồi đấy cứ thì mỗi bây giờ chấm trăm tay cam pra pra này nhé thì form về mùi sẵn của bạn subject phá object verb hay something sam xem nếu mình sao chia thành thành đấy dương dây thành bảy bốn đấy các bạn chia biến mình men dương phở để thòm mà ra bật thiên đấy cái giả sát thì cứ bật thiên bá object nói verb hay bá nó bây giờ phải thay cho có thể là ní bà su ná cây vò ná cây vò ní bà su phăng chai chúa chữ sẵn họ anh chẳng biết đây đấy để em là ní bà su phân chạy chúa chữ sang chẳng nét dỗ sẽ phớ đã từ tộc ưu tiên ní phân su chạy chúa chữ sang chẳng về này về đức này nếu dỗ sẽ phớ mà đã lựa tóc này còn là mỗi về là cái này dùng chọn phần nào tập xung khăn từ lựa hợp chế phần này hay xung khăn làm phót xung mẹp ở vậy để bố dân thời dỗ làm vì đầu này cứ tầm rộng bây giờ chăm tầm rộng về tới là bây giờ dậy chu cho nhồi nhồi đó dừng lại chạm bàn đặt tới bị chọn xong là từ lời ấy nhưng bây giờ bắt to mơ cho nó mới thấy cứ bay bay sentences bay sentence bay sẽ tập bay nó kịp phải thằng mình bay nó bây giờ phải thả trâu ưu tiên nhóm trâu bán kỳ vài vậy nhé chẳng kịp hợp bay này này bay bay ưu tiên là nhóm dậy dậy thả quát vai khiom quát vai khiom anh nói với châu tầm rong thom mà đà quát vai khiom hai bên thom một tiết nhom vậy tầm rong pà mà đâu nhom đặt ha quát vô khiom mà vai ha nhé quát vô khiom mà vai quát vô khiom mà vai anh nói khiom này không lấy không ai dưới quát vô khiom mà vai hai bên thom này mới tiết khiom trâu ban vai đợi quát bây giờ mới bị chụp bài nào mà ví dụ bên này số attend đấy chẳng hạn attend đấy cứ được khi cứ nhóm tờ ban kỳ vài và đây tôi biết bài ca này dễ cứ vì mình lại là khó khăn này thì trong vậy mỗi tháng nhóm có quạt vô nhóm một vài hay mỗi tiết cứ nhóm tờ ban vài được quạt ha số là ta bay nó như trong vậy chúng ta từ lời của phê chẳng mất cứ kỳ quan là trong bằng hai nhầm pi passive nên là về thằng lấy cho ai vô kỳ passive ấy passive cứ dùng bằng hai nhầm pi tùm rong muối đẹp bắt đầu từ lời cầm bọt mình là do cầm bọt nó mà đặt thôi chỉ bỏ thiền mình do cầm bọt mà đặt thôi chỉ bỏ thiền ta lấy cùng ở dưới dùng này cùng với thằng này trong bộ dung miền sao chết rồi đó miền bay object verb hay something
អានេះគឺដូចគ្នាជាមួយនឹងទម្រង់ដើមមិនចឹងទម្រង់បាអញ្ចឹងគឺអត់មានខុសគ្នាទេប៉ុន្តែវាខុសគ្នាត្រង់តែអានេះហើយអ្វីដែលខុសគ្នាមួយទៀតគឺសព្ទជាកន្លែងនេះបើសិនជាទម្រង់បានៅពេលដែលយើងប្រើទម្រង់បាហើយមានសព្ទជាហើយដល់ពេលចូលទម្រង់បៃវិញគឺពួកយើងត្រូវបដូរអាសព្ទជាមកដាក់កន្លែងអបជិកហើយប្រើវាអបជិកមកដាក់កន្លែងសព្ទជាកន្លែងហ្នឹងណាអញ្ចឹងខ្ញុំមើលម្ដងទៀតសព្ទជាបៃបៃទម្រង់អបជិកហើយ verb ហើយ something ហើយពួកយើងមើលឧទាហរណ៍ដល់ណាមុនហ្នឹងនិយាយពីប្រយោគបាមុនហ្នឹងតិចសិនប្រយោគបាមុនហ្នឹងគឺពួកយើងនិយាយថាម៉េច throw បាមានថៅឈើឡាវបាមានថៅឈើឡាហើយសួរដល់ទៅប្រយោគបៃគឺពួកយើងផ្លាស់ប្ដូរប្រធានហ្នឹងឃើញណាទៅជាមានថៅមានថៅបៃវឈើឡាបើយើងប្រើជាខ្មែរគឺនំបាអនុមីហ្នឹងមីហ្នឹងត្រូវបានហូបនៅខ្ញុំមានថៅបៃវឈើឈើឡាឬក៏ចែកប្រែមីត្រូវខ្ញុំហូបមីត្រូវខ្ញុំហូបហើយមានថៅបៃវឈើឡាដល់ពេលទី2ជួយយេបៃវជួវានឡាជួយយេបៃវជួវានឡាចឹងនៃវាមានន័យខុសគ្នាទេវាដូចតែគ្នាទេតែគាត់ថាតម្រង់ verb មួយជា passive ចឹងទៅតម្រង់បៃនេះគឺ passive ហ្នឹងឯង subject បៃ object verb មានថៅបៃវជួឡាជួយយេបៃវជួវានឡាអូខេចឹងមានន័យសំខាន់ដែរគឺវាតែប៉ុណ្ណឹងហើយពួកយើងយល់ប៉ុណ្ណឹងទៅបានហើយតម្រងនេះគឺដូចគ្នាណាដែលយើងនិយាយមិញណានៃ pay sentence is a kind of passive sentence អញ្ចឹង pay ប្រយោគ pay ហ្នឹងគឺជាប្រភេទប្រយោគដែលផ្ដោតទៅលើកម្មវត្តណាយកកម្មវត្តមកធ្វើជាប្រធានវិញជានៅរងអំពើវិញណាចឹងយើងនិយាយគ្នាឧទាហរណ៍មិញអញ្ចឹងយើងមើលទៅប៉ុណ្ណឹងទៅបានហើយហើយខាងក្រោមដូចគ្នាដូចជា verb must be action verb ហើយ something is after the result and now នេះចឹងទៅហើយពួកយើងមកមើលឧទាហរណ៍ចុងក្រោយដែលខ្ញុំឲ្យពួកយើងមកមើលហើយវាមានលក្ខណៈងាយយល់មានតែ3 3ទេអញ្ចឹងខ្ញុំមាន sentence simple sentence simple sentence ពួកយើងនិយាយគ្នាមិញហ្នឹងគឺ subject plus verb plus object ហើយខ្ញុំមាន5 sentence ហើយនឹង3 sentence អញ្ចឹងប្រយោគធម្មតាគឺ was he full up was he full upខ្ញុំមិនគូកអាវហើយប៉ុន្តែដល់ពេលយើងប្រើប៉ាគឺ warp by efficiency ล่ะ warp by efficiency ล่ะខ្ញុំបានយកកាវនឹងមកបោកហើយហើយដល់ពេលមួយទៀត efficiency by efficiency ล่ะកាវនឹងត្រូវបានខ្ញុំបោកហើយជននៃទាំងអស់នោះគឺដូចគ្នាទេប៉ុន្តែខ្ញុំវាគ្រាន់តែជារបៀបនៃការបញ្ចេញសូរស័ព្ទបញ្ចេញសំនៀងបញ្ចេញភាសាក្នុងការបរិយាយសកម្មភាពនោះវាខុសគ្នាទៅប៉ុណ្ណាបណ្ណៃសម្រាប់អត្ថន័យវាក៏ដូចគ្នាដែរណាអមមួយទៀតវើឈើមានថៅវើឈើមានថៅវ៉ានឡាវើឈើមានថៅវ៉ានឡាញោមហូបនំហូបមីនឹងអាយវើឈើមានថៅវ៉ានឡាហើយមួយទៀតវើប៉ាមានថៅឈើវ៉ានឡាវើប៉ាមានថៅឈើវ៉ានឡាហើយខ្ញុំបានយកមីនឹងហូបអស់ហើយហើយមួយទៀតមានថៅបៃវើឈើវ៉ានឡាមានថៅបៃវើឈើវ៉ានឡាមីត្រូវបានខ្ញុំហូបហើយអញ្ចឹងមានន័យជាមួយដូចគ្នាដែរណាហើយមួយនេះវ៉ាជួជួយាវ៉ាណាវ៉ាជួជួយាវ៉ាណាខ្ញុំមកធ្វើកិច្ចការសាលារួចហើយវ៉ាបាជួយាជួវ៉ាណាខ្ញុំបានធ្វើកិច្ចការសាលារួចហើយគ្នាខ្ញុំបានយកកិច្ចការសាលាមកធ្វើរួចហើយហើយជួយាបៃវ៉ាជួវ៉ាណាកិច្ចការសាលាត្រូវបានខ្ញុំធ្វើរួចន័យដូចគ្នាទេមិនមានលក្ខណៈខុសគ្នាអីទេអ្វីដែលខុសគ្នាគឺតម្រង form តែតិចពួកយើងចាំវាទៅហើយយើងយកទៅប្រើប្រាស់ម្ដងជា2ដងម្ដងជា2ដងទៅគឺពួកយើងអាចយល់ហើយហើយខ្ញុំចង់បញ្ជាក់បន្តិចអំពីព័ត៌មានដែលខ្ញុំបានពីនេះទី1គឺយើងសិក្សាដោយខ្លួនឯងទី2គឺខ្ញុំសិក្សានៅសាលាក៏បានយល់ពីអានឹងខ្លះទៅហើយអ្វីដែលចុងក្រោយនេះនៅពេលដែលខ្ញុំទទួលបានសំណួរនឹងពីគ្នាយើងខ្ញុំបានសួរទៅកាន់ជំនឿចិនម្នាក់ដែលគាត់ជាហើយអ្នកធ្វើការជាមួយខ្ញុំគាត់បញ្យលបកស្រាយបន្ថែមខ្ញុំជៀសវាងការនិយាយការវែងញែកការបញ្យលផងខ្ញុំទៅកាន់គ្នាវាមានលក្ខណៈខុសឆ្គងអញ្ចឹងខ្ញុំប្រកាសជាមានតែខ្ញុំព្យាយាមធ្វើយ៉ាងណាហើយអ្វីដែលខ្ញុំព្យាយាមចង់បញ្យលនោះគឺវាមានលក្ខណៈត្រឹមត្រូវអូខេអញ្ចឹងជាចុងក្រោយខ្ញុំគាត់ចង់បញ្ជាក់ពីយើងទាំងអស់គ្នាថាប្រយោគ3ហ្នឹងប្រយោគ
ធម្មតាក៏ដោយប្រយោគបាក៏ដោយប្រយោគបីក៏ដោយវាមានលក្ខណៈនៃវាគឺដូចគ្នាទេប៉ុន្តែអ្វីដែលខុសគ្នាគឺនៅត្រង់របៀប form វាតែប៉ុណ្ណឹងក្នុងទម្រង់វាតែប៉ុណ្ណឹងហើយយើងចង់និយាយឲ្យមួយណាក៏បានដែរចង់និយាយប៉ាបើយើងចង់ប្រើប៉ាយើងប្រើទៅបើយើងចង់ប្រើបីគឺយើងប្រើទៅបើយើងចង់ប្រើធម្មតាក៏ប្រើទៅប៉ុន្តែបើយើងសាកសម័យមើលនៅពេលដែលយើងនិយាយតែប្រយោគធម្មតាធម្មតាចុះតើយើងអាចទទួលអ្វីដែលថ្មីដែរឬទេមានន័យថាបើសិនជាយើងនិយាយយ៉ាងណាតែប្រយោគស្រួលស្រួលរកដំណាស្រួលស្រួលអញ្ចឹងចុះតើយើងអាចមានអ្វីរីកចម្រើនទៅមុខទៀតអត់ណាអញ្ចឹងយើងគួរតែរៀនប្រើអ្វីដែលថ្មីថ្មីហើយអ្វីដែលប្រើអ្វីដែលថ្មីថ្មីយើងមិនមែនចេះតែប្រើហើយយើងមានទម្រង់ប្រើប្រាស់វាត្រឹមត្រូវអញ្ចឹងយើងអាចប្រើវាម្ដងជាពីរដងហើយយើងប្រើយូរទៅយើងនឹងស្គាល់កុំខ្លាចយើងថាខុសយើងប្រើម្ដងវាខុសប្រើលើកទី2ប្រើលើកទី3ប្រើលើកទី4អញ្ចឹងយើងប្រើយូរទៅវាប្រកបជាមានត្រូវហើយហើយអាត្រូវហ្នឹងគឺជាចំណុចចាប់ផ្ដើមផងយើងអាចខុសក៏ដោយត្រូវដំបូងហ្នឹងគឺជាចំណុចចាប់ផ្ដើមរបស់យើងដើម្បីរីកចម្រើនទៅមុខទៀតណាអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងហើយបើសិនជាពួកយើងមានចម្ងល់អីផ្សេងផ្សេងក៏អាចសួរមកទៀតហើយខ្ញុំស្វាគមន៍ចំពោះអ្វីដែលពួកយើងសួរនាំពីពួកឯងដូចខ្ញុំនិយាយពីដើមមកអញ្ចឹងថាខ្ញុំរីករាយជាមួយនឹងប្រធានអមរដែលពួកយើងដាក់ឲ្យហើយអ្វីដែលពួកយើងដាក់ឲ្យមកខ្ញុំមកគឺខ្ញុំនឹងព្យាយាមធ្វើយ៉ាងណាស្វែងរកវាដើម្បីឲ្យបានជាប្រយោជន៍សម្រាប់ពួកយើងផងនិងជាមធ្យោបាយសម្រាប់ខ្ញុំដើម្បីធ្វើវីដេអូថ្មីៗផងតែពួកបើសិនខ្ញុំបើសិនពួកយើងមិនមានបញ្ចេញមតិយោបល់អីទេអញ្ចឹងខ្ញុំក៏ពិបាកក្នុងថារកវីដេអូថ្មីៗដើម្បីបង្ហាញពួកយើងដែរអូខេប៉ុណ្ណឹងហើយយើងជួបគ្នានៅវីដេអូក្រោយៗទៀត